បងបង Wave 1ចូលស្តុកថ្មីច្រើនណាស់ណាបង។ អូនេះចូលស្តុកថ្មីច្រើនអូនអើយបាទចង់បានក្រហមក៏បានចង់បានខ្មៅក៏បានដែរហើយមក promotion ទៀតសម្រាប់ Wave 1យើងពីមុនស៊េរីឆ្នាំ2024យើងលក់980តែឥឡូវនេះយើងមក promotion ជាមួយស៊េរីឆ្នាំ2025ទាំងអស់បងបងមកមកជួរនេះសុទ្ធតែ25ទាំងអស់ហើយតម្លៃអត់ខុសគ្នាទេបាទ980ដុល្លារដូចគ្នាណាបងបងទាំងអស់គ្នាបាទ980 980ស្រឡាញ់ពណ៌ក្រហមយកពណ៌ក្រហមមកស្រឡាញ់ពណ៌ខ្មៅយកពណ៌ខ្មៅបានហើយជាពិសេសម៉ូតូទាំងអស់នេះធានាលើគ្រឿងម៉ាស៊ីនជូនបងរយៈពេលរហូតដល់2ឆ្នាំពេញឯណោះបាទ2ឆ្នាំពេញចង់ទិញលុយសុទ្ធក៏បានវាយដូរក៏បានបងរំលោះក៏បានដែរបងបងណាហ៊ានដែរហើយមកមើលគ្រឿងថែមតែបងបងដែលបងរំលោះដែរបាទគ្រឿងថែមច្រើនណាស់ណាចង់បានអីក៏បានដែរបាទគ្រឿងថែមដូរកម្មឲ្យមួយឈុតបាទនេះអឺ ឆ្នាំងដាំបាយកង្ហាលបាទមួកបាទប្រេងម៉ាស៊ីនហើយជាពិសេសទូរស័ព្ទមួយគ្រឿងទៀតបាទធានាជូនដាក់ទូរស័ព្ទឲ្យបងបងមួយគ្រឿងទៀតបាទសម្រាប់បងបងដែលធ្វើការបង់រំលស់នៅហាងច័ន្ទរវុធ168បាទចង់បានបាទយើងចាប់ពី promotion ចាប់ពីដើមខែ3នេះរហូតឡើងដល់តទៅបាទរហូតដល់ចូលឆ្នាំបាទខ្មែរបើសិនជាបងបងចង់បានអាចធ្វើការទំនាក់ទំនងមហាលោកម៉ូតូទំនើបច័ន្ទរវុធ168បានបាទអរគុណច្រើន bye bye។ ចូលស្តុកច្រើនណាស់ជាមួយនឹង Wave 1 Series ឆ្នាំ2025យើងវ៉ាវស្អាតស្អាតខ្លាំងមែនទែនទៅតែចូលស្តុកថ្មីណាបងប្អូនទៅហេបាទហើយលក់ដាច់ខ្លាំងមែនទែននៅហាងលក់ម៉ូតូទំនើបច័ន្ទរាវុធ168យើងខ្ញុំនេះបាទលក់ដាច់ណាស់សឹងតែ top 1តែម្ដងជាមួយនឹង Wave 1 Series ឆ្នាំ2025បាទដែលជាប្រភេទម៉ូតូថ្មីកេះតម្លៃត្រឹមតែ980មានការធានាលើគ្រឿងម៉ាស៊ីនជូនបងរយៈពេល2ឆ្នាំពេញណាបងបងបាទតែទៅ free សាំង free មួក free វា free ទឹកក្រូចបាទស្លាកលេខកាតគ្រីដាក់ឈ្មោះបងប្អូនមកសេតតែម្ដងបាទប្រសិនណាជាបងប្អូនស្រឡាញ់អាចធ្វើការមកមើលដល់ទីតាំងហាងខ្ញុំបានបាទចង់ទិញលុយសុទ្ធក៏បានចង់វាយដូរក៏បានបងរំលោះក៏បានដែរបាទបងរំលោះចាប់ពីមួយខែ50ដុល្លារឡើងទៅលើតែប៉ុណ្ណោះបាទអញ្ចឹងស្រឡាញ់អាចធ្វើការទំនាក់ទំនងមហាលោកម៉ូតូទំនើបចាន់រាវុធ168បានបាទស្ដីបងបងទៅហេបាទថ្ងៃនេះបាទ Wave 1យើងចូលស្តុកថ្មីទៀតហើយជាមួយនឹង Wave 1ស៊េរីឆ្នាំ2025បាទមកស្តុកស្តុកលើកហ្នឹងបាទបានតែ10គ្រឿងឯងហើយជាពិសេសមានតែពណ៌ខ្មៅទៀតបាទពណ៌ក្រហមយើងនៅស្តុកប្រហែលជា4 5គ្រឿងហើយនៅឥឡូវនេះយើងចូលពណ៌ខ្មៅទៀតហើយបាទសម្រាប់បងបងដែលគាត់ស្រឡាញ់ប្រភេទម៉ូតូបាទ Wave 1ដែលស៊េរីឆ្នាំ2025ហើយតម្លៃត្រឹមតែ980ដុល្លារទេបាទបងបងអាចមកមើលបានបាទម៉ូតូថ្មីកោះកេះណាបងបងបាទនេះមកមើលបានម៉ូតូយើងសតថ្មីកោះកេះស៊េរីឆ្នាំ2025យើងមកស្តុកលើហ្នឹងបានតែ10គ្រឿងឯងបងបងបាទស្រឡាញ់អាចរុះរាន់មកបានបាទអីវ៉ាន់នៅក្នុងស្តុកយើងមានកំណត់បាទអត់បានច្រើនទេអញ្ចឹងបងបងដែលស្រឡាញ់ចង់យកទៅជិះបាទមុនរដូវកាលចូលឆ្នាំខ្មែរនេះបាទបងបងអាចអញ្ជើញមកមើលបានណាបាទម៉ូតូយើងមានតែ10គ្រឿងនេះទេស្រឡាញ់ធ្វើការទំនាក់ទំនងបានចង់ទិញលុយសឹកក៏បានចង់បាយដូរក៏បានបងលុះក៏បានដែរបាទហើយមិនមែនមានត្រឹមតែ Wave 1ទេម៉ូតូយើងនៅមានច្រើនគ្រឿងទៀតចង់បានមួយទឹកក៏មានចង់បានថ្មីក៏មានស៊េរីប៉បសិតគេយើងមានច្រើនបាទស្រឡាញ់អាចធ្វើការទំនាក់ទំនងមកបានទិញលុយសឹកបានបាយដូរក៏បានបងលុះក៏បានបងរំលោះចាប់ពីមួយខែ50ដុល្លារឡើងទៅលើតែប៉ុណ្ណោះបាទស្រឡាញ់ទំនាក់ទំនងមកហាងលក់ម៉ូតូទំនើបចានរាវុធ168បានបាទអរគុណច្រើន។ មេមេចូលឲ្យគេទៀតហើយចូលមហាសែនចូលហ្មង Wave one ចូលទៀតហើយបងប្អូនអើយ ជុំលក់ដាច់ម៉ូតូនឹងឃើញចូលរហូត ដាក់អស់ដាក់អស់ហ្នឹងរងតូលក់មាន អូ សូមបញ្ជាក់ខ្ញុំអត់ដាក់តម្លៃសាងទេខ្ញុំលក់អត់សាងទេបាទលក់ឲ្យតែវយទេបាទដោយសាររងតូលក់មានបងប្អូន980បងលក់តាមមួយខែមួយខែ50មួយខែ60ទេបាទ អូ 980 free កផ្លាលេខ980កដោថែមជូន9មុខកប់អត់ ធានាជូន2ឆ្នាំទៀតត្រូវអត់ 2ឆ្នាំ អូ 025 Wave 1បងប្អូនទាំងអស់គ្នាបាទកប់សេរីមែនតើទី កប់ តាំង បងកប់ តុបបរិយកន្លងផ្លូវលេខ211បាទមិនសួនជួបសួនបរោខៀវនេះបរោខៀវមែនអត់980បែបកប់សេរីមកបាទសួនបៃខៀវបាទនេះបៃខៀវ980ទេណា ម៉ែមកមួយម៉ែ អូលោមើលលោមើល លោប្រើអូអែមក ចាំបងបងកុំភ្លេចនេះស្តុបបរិយកលាបាទស្តុបបរិយកលាចាំជើញមកមើលបងប្អូនបាទហាងឈ្មោះច័ន្ទរាវុធ168 ជាមួយនឹង Wave 1យើងចូលស្តុកទៀតហើយណាបងបងទាំងនេះបាទឥឡូវនេះបាទចូលស្តុកជាង10គ្រឿងទៀតហើយអតិថិជនជាទីស្នេហាទាំងអស់គ្នាបាទវ៉ាវចូលស្តុកថ្មីជាមួយនឹង Wave 1បាទស៊េរីឆ្នាំ2025ថ្មីបកកេះតែម្ដងអតិថិជនទាំងអស់គ្នាបាទស្អាតខ្លាំងមែនតើណាសម្រាប់បងបងនៅគ្នាស្រឡាញ់ Wave 1បាទអញ្ជើញឡើងមកមើលបានតម្លៃតែ980ទេមានការធានាលើគ្រឿងម៉ាស៊ីនជូនបងរយៈពេល2ឆ្នាំពេញទៀតណាអតិថិជនទាំងអស់គ្នាបាទចង់ទិញលុយសឹកក៏បានវាយដូរក៏បានបងរំលោះក៏បានដែរបងរំលោះចាប់ពីមួយខែ50ដុល្លារឡើងទៅលើទេបាទចង់បានខ្មៅក៏បានចង់បានក្រហមក៏បានដែរអតិថិជនទាំងអស់គ្នាស្រឡាញ់មួយណាអាចមកមើលនៅហាងលក់ម៉ូតូច័ន្ទរាវុធ168បានបាទ។ រៀបចំចេញទៅទៀតហើយបាទជាមួយនឹង Wave 1 ស៊េរីឆ្នាំ2025បងប្រុសឡើងមកពីខាងណាវិញបងវ៉ាវព្រៃវែងបាទបងប្រុសទិញក្នុងតម្លៃប៉ុន្មានដែរសម្រាប់ Wave 1មួយគ្រឿងនេះ? 980ទិញជាលុយសុទ្ធបាទវាវ៉ាសេរីឆ្នាំ2025បាទតម្លៃត្រឹមតែ980ដុល្លារធានាសិនឲ្យ2ឆ្នាំអរគុណខ្លាំងមែនទែនបងប្រុសបាទយកទៅប្រើប្រាស់សុខសប្បាយហេងហេងបាទវ៉ាវកផ្លាកលេខរួចស្រេចទេបាទផ្លាកលេខនេះភ្នំពេញទេបាទអរគុណច្រើនបងប្រុសបាទយកទៅប្រើប្រាស់សុខសប្បាយហេងហេងទាំងអស់គ្នាបាទ វ៉ាវបងប្អូនបាទ Wave 1 ស៊េរីឆ្នាំ2025ទៅតែចូលស្តុកថ្មីណាបងបងតែគេបាទណាអែមស្រែមែនតើបាទយើងមានច្រើនគ្រឿងយើងមិនមែនមានត្រឹមតែប៉ុណ្្នឹងទេមិនមានត្រឹមតែ5គ្រឿងនេះទេបាទណខាងណបាទយើងមានច្រើនទៀតណាបងបងតែគេបាទតាមនោះមកមើលអាច្រើនគ្រឿងវិញម្ដងបាទច្រើនគ្រឿងនេះអែមញាក់សាច់តែម្ដងបាទតម្លៃពិសេសបាទកាស៊េរីលើកមុន2024បាទឆ្នាំ024បាទយើងលក់980បាទតែឥឡូវនេះបាទឆ្នាំស៊េរីឆ្នាំ2025ហើយបាទយើងក៏លក់ត្រឹមតែ980ជូនបងបងដែរបាទ980 980បាទស្រឡាញ់អាចអញ្ជើញឡើងមកមើលបានបាទយើងមានច្រើនគ្រឿងខ្លាំងមែនទែនបាទបងបងអាចធ្វើការទិញលុយសឹកក៏បានវាយដូរក៏បានបងរំលោះក៏បានដែរបងរំលោះចាប់ពីមួយខែបាទ50ដុល្លារ60ដុល្លារឡើងទៅលើបាទស្រឡាញ់អញ្ជើញមកមើលបានវាយ1ស៊េរីឆ្នាំ2025យើងច្រើនគ្រឿងខ្លាំងមែនទែនចឹងស្រឡាញ់រួសរាន់តំណែងតំណងមហាលោកម៉ូតូទំនើបច័ន្ទរវុធ168បានបាទអរគុណច្រើន។